ក <Sess> ម្ពុជារៀបចំការបោះឆ្នោតរបស់ថៃនិងរបស់ស្និទ្ធឆ្នោតជ្រើសរើសសមាជិកសភានៅតាមការិយាល័យបោះឆ្នោតមួយចំនួនឡើងវិញ។អាស៊ាននឹងធ្វើសហមុយុទ្ធយោធារួមគ្នាលើកដំបូងនៅสมุทรចិនខាងត្បូង។មេធាវីមីយ៉ាន់ម៉ាប្រជុំនឹងការយីជីក្នុងការគម្រាមកំហែងនៅក្នុងទូឡាការរបបយោធា។មេដឹកនាំអាមេរិកនិងអង់គ្លេសបដិញ្ញាធ្វើការរួមគ្នាលើបញ្ហាបច្ចេកវិទ្យាទំនើបនិងបញ្ហាអ៊ុយក្រែន។ សមាជិកព្រឹទ្ធសភាអាមេរិកអនុម័តវិធាននៃការដកចិនចេញពីស្ថានភាពប្រទេសកំពុងអភិវឌ្ឍន៍ គណៈកម្មការគ្រប់នឹងជំរាបសួរប្រិមត្តទូតរដ្ឋសេនីគុជនដែលកំពុងតែតាមដានទស្សនៈពីការផ្សាយរបស់ SBM សរសើរគុំមកកាន់កម្មវិធីប្រតិការពិភពលោកជប់នេះចាសក្រុមការងាររបស់ SBM បានរៀបចំនូវព័ត៌មានសំខាន់ៗជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងប្រតិការព័ត៌មានសុខភាពសាធារណៈ នៃរីត្រៃនេះមានវត្តមានរបស់នីខ្ញុំកូកូដែលនឹងដំណើរការកម្មវិធីចាប់ពីវេលាម៉ោង8យប់តទៅប្រវត្តិទស្សនវិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់រឿងបາກឆាកកម្មវិធីរបស់យើងនៃរីត្រៃនេះគឺពាក់ព័ន្ធទៅនឹងនយោបាយនៅប្រទេសក្បែរខាងកម្ពុជាយើងវិញដោយគណៈកម្មាធិការរៀបចំការបោះឆ្នោតរបស់ថៃនិងរបសัญลักษณ์ឆ្នោតជ្រើសរើសសមាជិកសភានៅតាមការិយាល័យបោះឆ្នោតមួយចំនួនឡើងវិញ គណៈកម្មាធិការរៀបចំការបោះឆ្នោតរបស់ថៃនឹងរៀបសិល្បិតឆ្នោតជ្រើសរើសសមាជិកសភានៅតាមការិយាល័យបោះឆ្នោតមួយចំនួនឡើងវិញការរៀបសិល្បិតឆ្នោតឡើងវិញនឹងមិនប៉ះពាល់ដល់កាលបរិច្ឆេទកំណត់សម្រាប់គណៈកម្មាធិការរៀបចំការបោះឆ្នោតដើម្បីគ្រប់គ្រងលទ្ធផលបោះឆ្នោតនៅពេលកំណត់ខែកក្ដដានុទេនេះបើយោងទៅតាមឧបនាយករដ្ឋមន្ត្រីចាំផ្ទះលោកវិសានុគ្រីង៉ាំលោកបានគាត់សមគលខាងលើនេះ បន្ទាប់ពីគណៈកម្មាធិការរៀបចំការបោះឆ្នោតបានបញ្ជាឲ្យរាប់សិលឹកឆ្នោតជ្រើសរើសសមាជិកសភាឡើងវិញនៃការរិយាល័យបោះឆ្នោតចំនួន47នៅទូទាំង16ខេត្តនៅថ្ងៃទី11ខែមិថុនាសប្តាហ៍នេះក្រោយរកឃើញថាចំនួនសិលឹកឆ្នោតសរុបសម្រាប់បេក្ខជនមិនត្រូវគ្នានឹងចំនួនអ្នកដែលបានទៅបោះឆ្នោតលោកបានលើកឡើងថាការរាប់សិលឹកឆ្នោតឡើងវិញនឹងមិនប៉ះពាល់ទៅដល់ពេលវេលានៃការបោះឆ្នោតទាំងមូលនោះទេ ដោយសារគណៈកម្មាធិការរៀបចំការបោះឆ្នោតមានពេលរហូតដល់ថ្ងៃទី13ខែកក្កដាដើម្បីគ្រប់គ្រងលទ្ធផលនៃការបោះឆ្នោតយោងតាមច្បាប់បោះឆ្នោតបច្ចុប្បន្នរបស់ប្រទេសថៃគណៈកម្មាធិការរៀបចំការបោះឆ្នោតមានពេល60ថ្ងៃគិតចាប់ពីថ្ងៃបោះឆ្នោតដើម្បីគ្រប់គ្រងលទ្ធផលបោះឆ្នោតជាផ្លូវការដោយបញ្ជាក់យ៉ាងច្បាស់ណា95%នៃសមាជិកសភាទាំងអស់ដែលជាប់ឆ្នោតសាធារណជនកំពុងជំរុញឲ្យគណៈកម្មាធិការរៀបចំការបោះឆ្នោត គ្រប់គ្រងលទ្ធផលនៃការបោះឆ្នោតឲ្យបានឆាប់តាមតែអាចធ្វើបានដោយសារភាពមិនច្បាស់លាស់ខាងនយោបាយដែលបន្តអូមិនឡាយនេះកម្ពុជាត្រូវបានប៉ះពាល់ទៅដល់ទំនុកចិត្តរបស់អ្នកវិនិយោគនៅក្នុងប្រទេសនិងសេដ្ឋកិច្ចបទថាមលើនេះដៃគូជំរុញនៅក្នុងគណៈបច្ចលនាឈ្មោះតំបុកដែលត្រូវបានគេរំពឹងថានឹងដឹកនាំការបង្កើតរាជរដ្ឋាភិបាលបន្ទាប់ក៏កំពុងជំរុញឲ្យគណៈកម្មាធិការរៀបចំការបោះឆ្នោតអនុម័តលទ្ធផលយ៉ាងឆាប់រហ័ស ដូចដែលពួកគេអាចបន្តជាមួយនឹងរបៀបវិរៈនយោបាយរបស់ពួកគេយោងទៅតាមប្រភពនៅគណៈកម្មាធិការរៀបចំការបោះឆ្នោតការបោះឆ្នោតជ្រើសរើសបេក្ខជនតំណាងរាជនៅការិយាល័យបោះឆ្នោតចំនួន31និងត្រូវរອບឡើងវិញគណៈដែលការបោះឆ្នោតសម្រាប់បេក្ខជនក្នុងវិច្ឆិកមណ្ឌលបោះឆ្នោតនៅការិយាល័យបោះឆ្នោត ចំនួន16នឹងត្រូវរອບឡើងវិញប្រព orp បាននឹងថាការរອບសិលឹកឆ្នោតឡើងវិញនឹងធ្វើឡើងនៅថ្ងៃអាទិត្យនៅឯការិយាល័យបោះឆ្នោតចំនួន47នៅក្នុងខេត្តចំនួន16រួមមានទីក្រុងបាងកកជលបុរីឈុមផុនត្រាងណាខោណាយុកប្រាជូបគេរីខានជីដាំជួញវិញបញ្ហានេះលោកការ៉ុនផុនទៀនសវណ្ណអ្នកណនពាក្យរងរបស់គណៈបកចលនាឈ្មោះតមកបានកត់សម្គាល់ថាគណៈបកខ្លួនមិនគិតថាការរອບសិលឹកឆ្នោតឡើងវិញនេះ នឹងបង្កផលប៉ះពាល់ដល់សំលេងដែលគណៈបកបានទទួលនោះទេដោយបន្តតាមថាគណៈកម្មាធិការរៀបចំការបោះឆ្នោតត្រូវតែផ្ដោតយុទ្ធកម្មប្រសិនបើការបោះឆ្នោតណាមួយនឹងត្រូវបានធ្វើឡើងទន្ទឹមគ្នានោះក្រមបាតកោមួយក្រុមកាលពីថ្ងៃប្រហោះបានเตรียมទីឲ្យគណៈកម្មាធិការរៀបចំការបោះឆ្នោតច្រានចាល់រាល់ពាក្យបណ្ដឹងប្រជាឆាំងនិងមេដឹកនាំបកចលនាឈ្មោះទៅមុខគឺលោកភិតលឹមចរើនរត នឹងគ្រប់គ្រងលັດតផលរបស់ឆ្នោតជាផ្លូវការឲ្យបានឆាប់តាមអវ័យដែលអាចធ្វើទៅបានដើម្បីទ្រុសត្រាយផ្លូវសម្រាប់ការបង្កើតរាជរដ្ឋាភិបាលថ្មីសមាជិកប្រហែល50នាក់នៃក្រុមអ្នកប្រជិទ្ធិបតីបានបង្ហាញខ្លួននៅទីស្នាក់ការកណ្ដាលរបស់គណៈកម្មាធិការរៀបចំការបោះឆ្នោតនៅឯវិមានរាជរដ្ឋាភិបាលដើម្បីបង្ហាញការទៀមទីរបស់ពួកគេដោយមានដឹកនាំរបស់ក្រុមនេះពូលគឺលោកសមយុទ្ធព្រឹកសាកាសាមសុខ ប <Sess> ានយ៉ាងថាគណៈកម្មាធិការរៀបចំការបោះឆ្នោតមិនគួរទទួលយកពាក្យបណ្តឹងណាមួយដែលដាក់ពាក្យបែបពណ៌នឹងការកាន់កាប់ភិហុនរបស់លោកភិតៈនៅក្នុងក្រុមហ៊ុន ITV នោះទេបើមិនដូច្នោះទេមហាបាតកម្មនឹងកើតមានឡើងលើពេលនេះលោកសំយុទ្ធបានថ្លែងយ៉ាងដូចនេះថាដោយសារគណៈកម្មាធិការរៀបចំការបោះឆ្នោតមិនបានបញ្ជាក់នៅលទ្ធផលបោះឆ្នោតសម្រាប់សមាជិកសភាចំនួន95%ការបើកសភាត្រូវបានពន្យាពេលហើយសភាមិនអាចកោះប្រជុំ ដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីដែលអនុញ្ញាតឲ្យឧត្តមសេនីយ៍ប្រយុទ្ធចាន់អូចាដែលជានាយករដ្ឋមន្ត្រីចាស់ផ្ទះនឹងជារដ្ឋមន្ត្រីការពិជាតិបន្តកាន់អំណាចបន្តថែមទៀតលោកបានតតថាការពនប៉ងរៀបរៀងលោកភិតកនិងគណៈបកដែលទទួលបានការគ្រប់គ្រងពីអ្នកបោះឆ្នោតដលើលប់ពីការបង្កើតរាជរដ្ឋាភិបាលបានបណ្តាលឲ្យមានវិបត្តិនយោបាយអូបិនឡៃក្នុងប្រទេស ចាសអង្គរលលស្រីប្រិមត្តទស្សនិកជនសម្រាប់ពរដមៀនជាបន្តទៅទៀតនេះអាស៊ាននឹងធ្វើសម្ពាធយោធារួមគ្នាលើកដំបូងនៅសមរភូមិខាងត្បូងអាស៊ាននឹងធ្វើសម្ពាធយោធារួមគ្នាលើកដំបូងនៅសមរភូមិខាងត្បូង ប្រមុខការទូតឥណ្ឌូនេស៊ីបានបញ្ជាក់នៅថ្ងៃប្រហ័សទី8ខែមិថុនាថាប្រទេសអាស៊ីអាគ្នេយ៍គ្នាបានចូលរួមធ្វើសម្ពະຍុតយោធារួមគ្នាលើកដំបូងរបស់ពួកគេនៅក្នុងសមរភូមិឆាងត្បូងគណៈដឹកភៀបតានតឹងកើនឡើងជុំវិញការអាះអាងកាន់តែខ្លាំងឡើងរបស់ចិននៅក្នុងតំបន់ទីភ្នាក់ងារសារព័ត៌មានរដ្ឋឥណ្ឌូនេស៊ីអន្តរាបានរាយការណ៍ថាប្រមុខយោធាឥណ្ឌូនេស៊ី លោកជូដូမ াগونو បាននិយាយបន្ទော်ពីកិច្ចប្រជុំរបស់ប្រមុខការពារជាតិនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ាននៅកោះបាលីថាយើងនឹងធ្វើសម្ពាធរួមគ្នានៅសមិទ្ធណ្ឋណាតុណាលោកបន្តទៀតថាសម្ពាធនេះនឹងប្រព្រឹត្តទៅនៅដើមខែកញ្ញាហើយមានសមាជិកទាំង10នៃប្លុកនេះក៏ដូចជាសមាជិកអ្នកសង្កេតការទីម័រខង្កើក៏នឹងចូលរួមផងដែរ លើពីនោះលោក Magono បានលើកឡើងថាសម្ពាធនេះនឹងបដោតទៅលើសន្តិសុខនិងជួយសង្គ្រោះដែនសមុនឲ្យនឹងមិនពាក់ព័ន្ធទៅនឹងប្រតិបត្តិការប្រយុទ្ធឡើយលោកបានបញ្ជាក់បន្ថែមទៀតថាសម្ពាធនឹងបដោតទៅលើមជ្ឈិបអាស៊ាន សហមុយុទ្ធនេះនឹងរាប់បញ្ចូលទាំងប្រទេសមីយ៉ាន់ម៉ាដែលគ្រប់គ្រងដោយរបបយោធាជាកន្លែងដែលយោធាបានបដូររំលំមេដឹកនាំស៊ីវិលនិងមានការបង្រ្កាបយ៉ាងបង្ហោឈៀមដែលបណ្ដាលឲ្យមានការដាក់តន្តកម្មយ៉ាងទូលំទូលាយពីសំណាក់สหរដ្ឋអាមេរិកនិងสหភាពអឺរ៉ុបសមាជិកនៃប្លុកនេះបានធ្វើសហមុយុទ្ធយោធាជាមួយនឹងสหរដ្ឋអាមេរិកពីមុនមកប៉ុន្តែមិនដែលធ្វើសហមុយុទ្ធយោធាជាប្លុករួមគ្នាតែឯងទេ ការប្រកាសនេះធ្វើឡើងបន្ទាប់ពីទីក្រុងវ៉ាសិនតោនបានអំពាវនាវឲ្យទីក្រុងប៉េកាំងបិ න් ឈប់អកប្បកិរិយាបង្កហេតុនៅក្នុងផ្លូវទឹកដែលមានចំនួនបន្ទាប់ពីមានការបះតង្គិចគ្នាជាតិជាមួយនឹងនីវៀវហ្វីលីពីននិងការសម្យុទ្ធដ៏គ្រោះថ្នាក់របស់អ្នកបោកយុនហោះចំបាំងចិននៅចិត្តយុនហោះសើបការអាមេរិកនីវៀវរបស់ចិនក៏បានចូលឈ្លានពានម្ដងមកកាលចូលទៅក្នុងដែនទឹកដែលទីមទាដោយឥណ្ឌូនេស៊ីនៃសមុទ្រណូតណាតុណា ជាកម្លាំងសមយុទ្ធនិងប្រព្រឹត្តទៅដែលបង្កឲ្យមានការតវ៉ានៅក្នុងទីក្រុងហ្សាកាតាចិនអះអាងថាភៀកចរាចរនៃសមុទ្រចិនខាងត្បូងគឺជាកម្មសិទ្ធិខ្លួនបើទោះបីជាមានការទៀមទាប្រកួតប្រជែងពីប្រទេសអាស៊ីអាគ្នេយ៍រួមមានឥណ្ឌូនេស៊ីវៀតណាមហ្វីលីពីននិងម៉ាឡេស៊ីក៏ដោយនៅក្នុងកិច្ចប្រជុំកម្ពុលមួយកាលពីខែមុនមេដឹកនាំអាស៊ានបានពិភាក្សាអំពីឧប្បត្តិហេតុហៃធ្ងន់ធ្ងរនៅសមុទ្រចិនខាងត្បូងនឹងការចរចាដែលកំពុងតែបន្តសម្រាប់ក្រុមប្រតិបត្តិ ចំណខាងត្បូងក្នុងគោលបំណងកាត់បន្ថយហានិភ័យនៃចំនួននៅទីនោះគូបញ្ជាក់ផងដែរថាបលុកនេះនឹងរៀបចំកិច្ចប្រជុំកំពូលមេដឹកនាំបន្តរបស់ខ្លួននៅក្នុងទីក្រុងសាកាតាក្នុងខេត្តកញ្ញានេះលោកលស្រីប្រធានទស្សនវិនិច្ឆ័យជនរបស់ SDM ជាទីគរមមិន توان តានាឆ្ងាយពីរឿងរ៉ាវដែលកើតឡើងនៅក្នុងតំបន់អាស៊ានមេធាវីមីយ៉ាន់ម៉ាប្រជុំមុខតំណាងកាយយីយីនិងគម្រៀវកំហៃនៅក្នុងទីឡាការបបយោធា មេធាវីមីយ៉ាន់ម៉ាប្រជុំមុខទៅនឹងការយយីនិងការកំរើកកំហែងនៅក្នុងតឡាកាប្រព័ន្ធយោធាមេធាវីមីយ៉ាន់ម៉ាដែលការពីក្តីសម្រាប់អ្នកជាប់ឃុំផ្នែកនយោបាយនៅក្នុងតឡាកាដែលគ្រប់គ្រងដោយរបបយោធាកំពុងត្រូវបានយយីហើយថែមទាំងត្រូវបានចាប់ដាក់គុកដោយអញ្ញាតពោតយោធាផងដែរនេះបើតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សដែលហៅកាត់ថាអរដ ব্লিউ បានទម្លាយឲ្យដឹងនៅថ្ងៃប្រហស្ទី8ខែមិថុនានិងប្រមានថា តាមបំផត់បំភ័យកំពុងបង្ខំមេធាវីជាច្រើនឲ្យឈប់ទទួលយកសំណំរឿងចាប់តាំងពីបានកាន់កាប់អំណាចជាង២ឆ្នាំមុននឹងបានធ្លាក់ក្នុងភាពចលាចលរបបយោធាបានចាប់ខ្លួនមនុស្សរាប់ម៉ឺននាក់ក្នុងការបង្ក្រាបយ៉ាងបង្កំហួឈៀមនិងបង្កំហួឈៀមលើអ្នកប្រឆាំងក្រមសិទ្ធិមនុស្សបានលើកឡើងថាយោធាបានប្រព្រឹត្តទឡាកាដើម្បីផ្តួលគូបដិបករួមទាំងមេដឹកនាំលទ្ធិប្រជាធិបតេយ្យលោកស្រីអ៊ុងសានសុជីនិងអតីតប្រធាននេតធិបតីវិនមីយិន ដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេលវែងដោយតុលាការបិទទ្វាអង្គការ AROW បានបង្ហាញនៅក្នុងរបាយការណ៍មួយដែលផ្អែកលើកិច្ចសភារជាមួយមេធាវីចំនួន19អ្នកថាមេធាវីកាពីក្ដីដែលធ្វើការនៅក្នុងតុលាការពិសេសដែលបង្កើតឡើងដោយរបបយោធាដើម្បីកាត់ទោសឧក្រិដ្ឋកម្មនយោបាយប្រឈមមុខទៅនឹងការយាយីការបំផិតបំភ័យនិងការកំរិយគំហែងពីអញ្ញាធម៌មេធាវីម្នាក់ដែលមានមូលដ្ឋាននៅទីក្រុងយ៉ាងគូនបានប្រាប់អ្នកឆ្លើយថា នៅក្នុងបទបសាវនាការឥឡូវនេះខ្ញ <t> ុំត្រូវប្រួយបារម្ភអំពីការមិនខំខ្លួនឯងជាជាងការនិយាយការពិនគ្រប់គ្នានៅទឡាកាដឹងថាខ្ញុំជានរណាប្រព័ន្ធយោធាអាចខំខ្លួនខ្ញុំនៅពេលណាក៏បាន ហើយពួកគេអាចនឹងបង្កើតហេតុផលណាមួយដែលពួកគេចង់បានអង្គការអេអូឌីបបានលើកឡើងពីករណីរបស់មេធាវីម្នាក់ដែលមានឈ្មោះថាយូវិតនុអងដែលត្រូវបានគេនិយាយការថាត្រូវបានឃុំខ្លួនខណៈដែលលោកស្រីបានចាក់ចេញពីសវនកម្មមួយដែលលោកស្រីកំពុងដំណាងឲ្យអតីតនាយករដ្ឋមន្ត្រីនិងជាសមាជិកគណៈបករបស់លោកស្រីស៊ូជី គឺគណៈបពសម្ពន្ធជាតិដើម្បីប្រជាធិបតេយ្យលោកស្រីត្រូវបានគេចាត់ប្រកាសថាបានជួយផ្ដោលជំនួយហេរិង្កវធដល់កងជីវពលប្រឆាំងរបបយុធាហើយក្រោយមកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ15ឆ្នាំបូករួមទាំងការធ្វើការងារធ្ងន់ធ្ងរអេអូឌី دب បានបញ្ជាក់បន្ថែមថាមេធាវីត្រូវបានរៀបរៀងជាទៀងទាត់ពីការប្រស្រ័យតកតងជាលក្ខណៈឯកជន ជាមួយនឹងកូនក្តីមុនពេលសាវនការហើយនៅក្នុងប្រព័ន្ធច្បាប់ដែលចងៀន Whistler Time มันអាចទៅរួចទេក្នុងការចំទោសអវ័យដែលដំណាំងអាយ្យកាបង្ហាញជាភ័ស្តុតាងហើយយើងបន្តតែទទួលបានការដោះលែងចុងចោតឲ្យនៅក្រៅគុំនោះទេមេធាវីទាំង16នាក់បានប្រាប់ AROW ថា ពួកគេបានជួបប្រតិកម្មបំផិតបំភ័យនឹងការក្លំមើលដោយអញ្ញាធោយយុធមានមនុស្សតិចណាស់ដែលមានចន្ទៈក្នុងការដាក់ខ្លួនពួកគេឲ្យប្រឈមទៅនឹងការក្លំមើលនិងការកំរៀវកំហៃបន្ថែមទៀតឲ្យមនុស្សជាច្រើនបានឈប់ទទួលយកករណីយោងតាមក្រុមក្លំមើលក្នុងតំបន់បានឲ្យដឹងថាមនុស្សជាង23000នាក់ ត្រូវបានចាប់ខ្លួនដោយរបបយោធាចាប់តាំងពីយោធប្រហារក្នុងខែកុម្ភៈឆ្នាំ2021ចាប់ប្រម្ពាត់ទូរទស្សនីយកជនកាលពីឆ្នាំមុនតឡការដែលគ្រប់គ្រងដោយរបបយោធាបានបញ្ជាឲ្យប្រហារជីវិតអតីតសមាជិកសភី NLD រួមជាមួយនឹងសកម្មជនលិចធ្លោមួយក្រុមជំវិញការចោតប្រក annt អំពីអង្គភាពរវកម្មដែលជាការប្រតនកម្មដំបងរបស់ប្រទេសមីយ៉ាន់ម៉ាក្នុងរយៈពេលជាច្រើនទសវត្សរ៍ ជាប្រធមទូរទស្សនីយកជនខណៈដែលពិភពលោកប្រឈមទៅនឹងបញ្ហាដ៏ស្មុគស្មាញជាច្រើនមេដឹកនាំអាមេរិកនិងអង់គ្លេសផ្ដាច់ញាធ្វើការរួមគ្នាលើបច្ច័យវិជាទម្រឹបនឹងបញ្ហាអ៊ុយក្រែនមេដឹកនាំអាមេរិកនិងអង់គ្លេសផ្ដាច់ញាធ្វើការរួមគ្នាលើបច្ច័យវិជាទម្រឹបនឹងបញ្ហាអ៊ុយក្រែន ប <ideritas> ្រធាន <Auburn> ាធិបតីสหរដ្ឋអាមេរិកលោក Joe Biden និងនាយករដ្ឋមន្ត្រីអង់គ្លេសលោក Rishi Sunak បានលើកឡើងការពិថ្ងៃប្រជុំទី8ខែមិថុនាថាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសនឹងធ្វើជាដៃគូលើបច្ចេកវិទ្យាទំនើបធម្មពលស្អាតនិងសន្តិសុខសំខាន់ៗខណៈដែលមេដឹកនាំទាំងពីរពង្រឹង সম্প ណ្ឌភាពសន្តិសុខជាប្រវត្តិសាស្ត្រ លោកបៃដិននិងលោកស៊ូណាក់បានចុះហត្ថលេខាលើសេចក្តីប្រកាសអាតឡង់តិចដែលលោកស៊ូណាក់បានបរិយាយថាជាដៃគូសេដ្ឋកិច្ចដំបូងគេលើបញ្ញាសពតិមិត្តគំនិតទំនំសេដ្ឋកិច្ចនិងពាណិជ្ជកម្មផ្សេងទៀតខណៈដែលមេដឹងនាំអង់គ្លេសរូបនេះបានធ្វើទេស្សនកិច្ចជាផ្លូវការទៅកាន់សេតវិមាន ពិភពជាតិគូយោធានិងសន្តិសុខ UANW របស់ចក្រភពអង់គ្លេសនិងสหរដ្ឋអាមេរិកបានពង្រឹងចំពេលមានសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែននិងចំហរការតែឆ្លៀមពីនរបស់ជិននៅក្នុងតំបន់អាស៊ីប៉ុន្តែកិច្ចប្រំពៃរេងពាណិជ្ជកម្មសេរីដែលសង្ឃឹមចរើនមិនបានសម្រេចនោះទេ លោក Biden បានប្រាប់អ្នកយកសារព័ត៌មានថាភាពជិតដៃគូសេដ្ឋកិច្ចរបស់យើងគឺជាកម្លាំងដ៏ធំសម្បំដែលថាប្រភពនៃកម្លាំងដែលបោះយុទ្ធការនៅអវ័យគ្រប់យ៉ាងដែលយើងធ្វើរួមគ្នាទន្ទឹមនឹងនេះលោកស៊ូណាក់បានថ្លែងប្រកាសនៅក្នុងសេចក្តីព្រមព្រៀងថ្មីថាខ្ញុំនឹងថាមនុស្សមួយចំនួនបានងឿឆ្ងល់ថាតើប្រទេសអង់គ្លេសនឹងខ្ល้ายជាដៃគូដោយបែបណាបន្ទាប់ពីខ្លួនបានចាក់ចេញពីសហភាពអឺរ៉ុបឬក៏ហការថា យើងខ្ញុំចង់និយាយថាវិនិច្ឆ័យយើងដោយសកម្មភាពរបស់យើងយើងមានការបដិញ្ញាចិត្តចំពោះដំឡៃរបស់យើងដូចដែលធ្លាប់មានដែលអាចទុកចិត្តបានពីសម្ព័ន្ធមិត្តដូចដែលធ្លាប់មាននិងតេទៀងកូដាវិនិយោគចក្រភពអង់គ្លេសបានចាក់ចេញពីសហភាពអឺរ៉ុបនៅថ្ងៃទី31ខែមករាឆ្នាំ2020លោកស៊ុនណាក់ដែលបានចូលកាន់តំណែងកាលពីខែតុលាមុនបន្ទាប់ពីរយៈពេលនៃអស្ថិរភាពនយោបាយដែលមិនធ្លាប់មានពីមុនមកនៅក្នុងប្រទេស បានជំរុញឲ្យពង្រឹងទំនាក់ទំនងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបើទោះបីជាមានការរំពឹងទុកដ៏អាក្រក់សម្រាប់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីក្រៅចាក់ចេញពីសហភាពអឺរ៉ុបក៏ដោយលោក Biden នឹងស្នើឲ្យសភាសសេឡើងវិញនៅច្បាប់ផលិតកម្មការពារដើម្បីព្យាបាលអ្នកផ្គត់ផ្គង់របស់អង់គ្លេសជាមួយនឹងលក្ខខណ្ឌអំណោយផលមួយចំនួនសម្រាប់អ្នកផ្គត់ផ្គង់ដល់អ្នកផ្គត់ផ្គង់ក្នុងស្រុកលោក Biden និងលោក Rishi Sunak ក៏បានចាប់ផ្ដើមចោទ តារាលេខាលើកកិច្ចព្រមព្រៀងរាយសំខាន់សំខាន់ដែលអាចអនុញ្ញាតឲ្យសារធាតុរ៉ែនៅក្នុងយន្តហោះអាកាសនីដែលផលិតនៅក្នុងចក្រភពអង់គ្លេសរොបបញ្ចូលនៅក្នុងឥណ្ឌាទីនបុនសម្រាប់យន្តហោះស្អាតដែលផ្ដល់ជូនក្រោមច្បាប់កាត់បន្ថយអតិផរណារបស់លោកបៃដិនច្បាប់ដែលបង្កើតឡើងនៅសហរដ្ឋអាមេរិកបានធ្វើឲ្យសម្ព័ន្ធមិត្តអាមេរិកខកចិត្តពីទីក្រុងឡុងទៅទីក្រុងសេអ៊ូលហើយលោកបៃដិនកំពុងរៀបចំកិច្ចពិភាក្សាដាច់ដោយឡែកពីគ្នាលើប្រធានបទជាមួយមេដឹកនាំសា ប្រົບកាលពីភាសាកាលពីថ្ងៃប្រហោះក៏បានលើកឡើងពីសុវត្ថិភាពបញ្ញាសុបតិមិត្តផងដែរដោយនយោបាយរដ្ឋមន្ត្រីអង់គ្លេសបានប្រាប់នយោបាយព័រមីនថាចក្រពុពអង់គ្លេសនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាលើកដំបូងលើបញ្ហារដូវស្លឹកជ្រុះនេះដើម្បីពិភាសាពីរបៀបដែលហានិភ័យនៃ AI អាចកាត់បន្ថយបានតាមរយៈសកម្មភាពសម្របសម្រួលអន្តរជាតិគួរបញ្ជាក់ថាកិច្ចប្រជុំនេះជាកិច្ចប្រជុំលើកទី4របស់មេដឹកនាំទាំងពីរក្នុងរយៈពេល Ukraine ខែមកនេះគណៈដឹកនាំត្រីលោកខាងលិចអាចស្វែងរកកាអះអាងថាតើរុស្ស៊ីជាអ្នកទទួលខុសត្រូវចំពោះការបំផ្លិចបំផ្លាញទំនប់ Novakauká ដែលបានជម្លៀសប្រជាជនរាប់ពាន់នាក់និងបង្កកាខូចខាតសេដ្ឋកិច្ចនិងប៉ះរីធានយ៉ាងធ្ងន់ធ្ងរ Ukraine និងរុស្ស៊ីបានស្ដីបន្ទោសចំពោះការបំផ្លិចបំផ្លាញទំនប់នេះដោយសន្យាគ្រប់គ្រង Ukraine សម្រាប់ឆ្នាំខាងមុខលោកស៊ុនណាក់បានឲ្យដឹងថាលោកនិងលោក Biden សង្ឃឹមថានឹងបញ្ជូនសញ្ញាដល់រឹងមួមួយ ពីទៅកាន់មេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនថាការគាំទ្ររបបសម្ព័ន្ធមិត្តសម្រាប់អ៊ុយក្រែននៅតែរងមមហើយលើកទឹកចិត្តឲ្យលោកពូទីនឲ្យដកកងកម្លាំងរបស់ខ្លួនចេញពីទឹកដីអ៊ុយក្រែនលោកលីស្រីប្រធានទូតឯកជនសម្រាប់ពលរដ្ឋជាបន្តទៅទៀតនេះនារីត្រីនេះសមាជិកព្រឹទ្ធសភាអាមេរិកអនុម័តវិធានការដកចិនចេញពីឋានៈព្រះរាជាណាចក្រអភិវឌ្ឍន៍ សមាជិកព្រឹទ្ធសភាអាមេរិកអនុម័តវិធានការដកចិនចេញពីស្ថានភាពប្រទេសកំពុងអភិវឌ្ឍន៍ប្រមឹកទូតរដ្ឋសនីតិជនច្បាប់ដំ៣-ប្រទេសចិនចេញពីស្ថានភាពប្រទេសកំពុងអភិវឌ្ឍន៍នៅអង្គការអន្តរជាតិមួយចំនួនត្រូវបានអនុម័តដោយគណៈកម្មាធិការព្រឹទ្ធសភាអាមេរិកកាលពីថ្ងៃប្រហ័សទី8ខែមិថុនាគណៈដែលសមាជិកនៃสหរដ្ឋអាមេរិកបដោតលើការប្រកួតប្រជែងជាមួយមហាអំណាចអាស៊ី គណៈកម្មាធិការទំនាក់ទំនងបរទេសប្រសិទ្ធិបានអនុម័តច្បាប់ស្ដីពីការបញ្ចប់ស្ថានភាពប្រទេសកម្ពុជាអភិវឌ្ឍរបស់ប្រទេសចិនដោយមិនមានការចុំតัวច្បាប់នេះនឹងតម្រូវឲ្យរដ្ឋលេខាធិការបន្តការផ្លាស់ប្ដូរស្ថានភាពរបស់ប្រទេសចិនជាប្រទេសកម្ពុជាអភិវឌ្ឍនៅក្នុងអង្គការអន្តរជាតិអ្នកគ្រប់គ្រងនៃច្បាប់នេះនិយាយថាស្ថានភាពអាចអនុញ្ញាតឲ្យចិន មានសិទ្ធិពិសេសក្នុងអង្ការឬសន្ធិសញ្ញាមួយចំនួនការអនុម័តរបស់គណៈកម្មាធិការនេះត្រួសត្រាយផ្លូវសម្រាប់វិធានការនេះត្រូវបានសម្រេចដោយប្រសិទ្ធិជនខ្ពស់មកទូបីជាមិនមានការបញ្ជាក់ភ្លាមភ្លាមអំពីពេលវេលាដែលអាចនឹងកាត់ឡើងក៏ដោយវិធានការស្រដៀងគ្នានេះបានឆ្លងកាត់សភាតំណាងរាស្រ្តក្នុងខែមីនា ដោយមតិគាំទ្រ415សម្លេងទល់នឹង0បំណងប្រាថ្នាសម្រាប់ការប្រកាន់ភ្ជាប់យ៉ាងខ្ជាប់ខ្ជួនចំពោះគោលនយោបាយដ៏រឹងមាំនៅលើប្រទេសចិនគឺជាអរំពីយ៉ាងពិតប្រកប១ក្នុងសភាអាមេរិកដែលបៃចៃជិះយូរឆ្នាំឲ្យសមាជិកនៃសភាបានណែនាំច្បាប់រួបសពដ៏ស្វែងរកដើម្បីដោះស្រាយការប្រគូប្រជែងជាមួយរដ្ឋាភិបាលកូមុនីចិនកណៈ រដ្ឋាភិបាលតំណេតទំនងបរទេសបានអនុម័តច្បាប់ការពីតៃវ៉ាន់និងភាពធននឹងជាតិដែលនឹងតម្រូវឲ្យមានរបាយការណ៍ពីភ្នាក់ងាររដ្ឋាភិបាលអំពីជំរឹះរបស់สหរដ្ឋអាមេរិកដើម្បីរៀបចំនិងឆ្លើយតបទៅនឹងការឈ្លានពានរបស់ចិនដែលអាចធ្វើទៅបានលើកកោះតៃវ៉ាន់សូមរំលឹកសាជាថ្មីថាចិនចាត់ទុកតៃវ៉ាន់គ្រប់គ្រងតាមបែបប្រជាធិបតេយ្យ ចិត្តដឹកដៃរបស់ខ្លួនហើយបានបង្កើនសម្ពាធផ្នែកយោធានយោបាយនិងសេដ្ឋកិច្ចដើម្បីអះអាងការទៀមទាទាំងនោះចាប់ប្រម្ុតទូរទស្សន៍និកជនទោះជាយ៉ាងនេះក្ដីតៃវ៉ាន់ចំទោះយ៉ាងខ្លាំងចំពោះការទៀមទាអធិបតេយ្យភាពរបស់ជនហើយអះអាងថាមានតែប្រជាជនកោះនេះទេដែលអាចសម្រេចអនាគតរបស់ពួកគេបាន ព្រមទាំងរដ្ឋសននិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព្រឹត្តិការណ៍បដមេនជាចុងក្រោយនៅក្នុងកម្មវិធីនីរិត្រៃនេះអង្គការសុខភាពពិភពលោកប្រញាប់ប្រញាល់ផ្គត់ផ្គង់ជំនួយដល់អ៊ុយក្រែនដើម្បីត្រៀមទប់ទល់និងជំងឺនៅតំបន់ជំនន់ WHO ប្រញាប់ប្រញាល់ផ្គត់ផ្គង់ជំនួយដល់អ៊ុយក្រែនត្រៀមទប់ទល់នឹងជំងឺនៅតំបន់ទឹកជំនន់ អង្គការសុខភាពពិភពលោក WHO បានប្រញាប់ប្រញាល់ប្រកួតប្រគំជំនួយសង្គ្រោះបន្ទាន់ដល់ផ្នែកដែលរងគ្រោះដោយទឹកជំនន់នៅប្រទេសអ៊ុយក្រែនហើយកំពុងរៀបចំឆ្លើយតបទៅនឹងហានិភ័យសុខភាពជាច្រើនរួមមានរបួសការលង់ទឹកនិងជំងឺដែលបណ្ដាលមកពីទឹកដោយជាជំងឺអាសនរកជាដើម រុស្ស៊ីនឹងអ៊ុយក្រែនបានស្ដីបន្ទោសគ្នាទៅវិញទៅមកចំពោះការផ្ទុះទំនប់វិរីអកេសនីការខើការសម័យសូវៀតដែលបានបណ្ដាលឲ្យទឹកហូកាត់ដំរ ón សង្គ្រាមនៃភូមិខាងត្បូងអ៊ុយក្រែនកាលពីព្រឹកថ្ងៃអង្គារទី6ខែមីថុនានេះដោយបកកំហុសឲ្យមនុស្សរាប់ពាន់នាក់ភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេអគ្គនាយក WHO លោក Tedros Adhanom Ghebreyesus បានប្រាប់សន្និសិទសាពតមីនមួយថាផលប៉ះពាល់នៃប្រព័ន្ធគុដ្ឋគង់ទឹកស្អាតក្នុងតំបន់និងសេវាសុខភាពសាធារណៈមិនអាចត្រូវបានគេប៉ាន់ស្មានបានឡើយអង្គការសុខភាពពិភពលោកបានប្រញាប់ប្រញាល់ក្នុងការជួយដល់អសញ្ញាធម៌និងបុគ្គលិកថែទាំសុខភាពក្នុងវិធីនៃការបង្ការប្រជាជននឹងជំងឺឆ្លងតាមទឹកនិងដើម្បីការលម្អការខ្លលាមើលជំងឺ នៅពេលសួរជាពិសេសអំពីជំងឺអាសនរកមន្ត្រីបញ្ជាការទេសរបស់អង្គការសុខភាពពិភពលោកលោកស្រីថេរេសាហ្សាការីបានលើកឡើងថាហានិភ័យនៃការផ្ទុះឡើងជំងឺអាសនរកបានកើនឡើងចាប់តាំងពីខែរោកមាននៅក្នុងបរិដ្ឋាន លោក <medio> ស្រីបានបញ្ជាក់បញ្ថាំថា WHO កំពុងធ្វើការជាមួយនឹងក្រសួងសុខាភិបាលរបស់ប្រទេសអ៊ុយក្រែនដើម្បីដាក់យន្តការនានាដើម្បីធានាថាវ៉ាក់សាំងអាចត្រូវបាននាំចូលប្រសំណប្រចាំបាច់មន្ត្រីបច្ចេកទេសដដាល់បានបន្តថាយាងកំពុងជាយាមដោះស្រ័យយ៉ាងទូលំទូលាយនៃហានិភ័យសុខភាពដែលតែកតងទៅនឹងទឹកជំនន់ចាប់ផ្ដើមពីរបូសរហូតដល់ការលង់ទឹករហូតដល់ជំងឺដែលបណ្ដាលមកពីទឹកហើយនឹងស្វែងរកគ្រប់មជ្ឈបាយដើម្បីកាត់បន្ថយផលប៉ះពាល់ដែលអាចកើតមានហើយរំខានដល់ការជាប្រា អរាមរ័យផងដែរការផ្ទុះទំនប់ទឹកកខៅការដុតធំនៅទន្លេដីនីប្រូបានបណ្ដាលឲ្យប្រជាជនរងផលប៉ះពាល់នៅសងខាងនៃច្រាំងទន្លេនាយកផ្នែកសង្គ្រូបន្ទាន់របស់ WHO លោក Myrian បានបញ្ជាក់ថា WHO បានផ្ដល់ជំនួយដល់តំបន់ដែលគ្របគ្រងដោយរុស្ស៊ីប៉ុន្តែថាវត្តមានប្រតិបត្តិការគឺជាចម្បងនៅខាងអ៊ុយក្រែន លោកបានបន្តថាអាជ្ញាធររុស្ស៊ីបានផ្ដល់ការជំនួយដល់ពួកកេតថាប្រជាជនដែលរស់នៅក្នុងតំបន់ដែលឃ្លានការកាប់កំពុងត្រូវបានត្រួតពិនិត្យយ៉ាងល្អថែទាំល្អផ្ដល់អាហារល្អនិងគ្រប់គ្រងបានយ៉ាងល្អ គូបញ្ជាក់ថាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky កាលពីថ្ងៃពុធទី7ខែមីនានេះបានសម្ដែងនឹងការខកចិត្តជាខ្លាំងចំពោះការខ្វះខាតជំនួយពីអង្គការសហប្រជាជាតិនិងកក្របាត់ក្រហមជំវិញការបំភ្លេចបំផ្លាញទំនប់ការខើការដែលកាន់កាប់ដោយប្រទេសរុស្ស៊ីដោយសារការខ្វះខាតជំនួយពីអង្គការសហប្រជាជាតិនិងកក្របាត់ក្រហមលោក Zelensky បាននិយាយជាភាសាអង់គ្លេសនៅក្នុងបទសម្ភាសន៍ជាមួយកាសែត Bild Daily របស់ប្រទេសអាល្លឺម៉ង់ថា ពួកគេនៅទីនោះទេខ្ញុំមានការខកចិត្តយ៉ាងខ្លាំងព្រោះខ្ញុំគិតថាពួកគេគឺជាកងកម្លាំងដែលត្រូវនៅទីនោះដើម្បីជួយជីវិតមនុស្សការបំផ្លិចបំផ្លាញទំនាក់ទំនងចិត្តខ្សែបន្ទាត់ជួរមុខក្នុងប្រទេសអ៊ុយក្រែនបានជន់លិចភូមិរាប់សិបនិងផ្នែកខ្លះនៃទីក្រុងក្បែរនេះនោះដែលបង្កឲ្យមានហានិភ័យខ្លាចចំពោះគ្រោះមហន្តរាយមនុស្សធម៌ ជាព័ត៌មានសំខាន់ៗដែលក្រមការងាររបស់ SBM បានដកស្រង់និងរៀបចំជូននៅក្នុងកម្មវិធីនារីត្រីនេះពេលវេលាក៏បានឈានដល់ mong បញ្ចប់វត្តមានរបស់នាងខ្ញុំកូកូក៏សូមមេត្តាខន្តីនិងអភ័យទោសរកកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយនៅក្នុងកម្មវិធីក្រុមជំនポーទូរទស្សន៍និកជនសុខភាពល្អនិងសํานักល្អខណៈពេលនេះវត្តមាននាងខ្ញុំនិងសហការីសូមអរគុណនិងសូមគោរពលា